ដ៏អាក្រក់បំផុតគឺពាក្យថាថ្ងៃណាមួយខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាធ្លាប់ប្រើពាក្យនេះឬក៏ឥឡូវនេះពាក្យនេះក៏មាននៅក្នុងចិត្តរបស់បងប្អូនដែរគឺពាក្យថាថ្ងៃណាមួយថ្ងៃណាមួយខ្ញុំនឹងដោះបំណុលគេឲ្យអស់ថ្ងៃណាមួយខ្ញុំទៅលេងប្រទេសនេះប្រទេសនោះថ្ងៃណាមួយខ្ញុំទៅលេងកន្លែងនេះកន្លែងនោះថ្ងៃណាមួយខ្ញុំនឹងញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ថ្ងៃណាមួយខ្ញុំនឹងកើតជាអ្នកមានថ្ងៃណាមួយខ្ញុំនឹងកើតទៅជាបុគ្គលដែលមានកិត្តិនាមឬក៏នឹងកើតទៅជាអ្នកធំតើបងប្អូនមានដែរឆែកពាក្យថាថ្ងៃណាមួយនេះនៅក្នុងប្រតិទិនប្រចាំសប្តាហ៍ដែរឬទេតើពាក្យថ្ងៃណាមួយនោះមាននៅក្នុងប្រតិទិនដែរឬទេគឺមានត្រឹមតែថ្ងៃច័ន្ទអង្គារពុទ្ធប្រហ័សសុខសាអាទិត្យពាក្យថាថ្ងៃណាមួយនោះគឺគ្មានទេចុះហេតុអ្វីបានមនុស្សជាច្រើនឬក៏បុគ្គលខ្លះចូលចិត្តប្រើពាក្យថាថ្ងៃណាមួយនេះម្លេះនៅក្នុងដំណើរជីវិតរបស់ខ្លួនឯងឧទាហរណ៍ថាប្រសិនបើបងប្អូនជាម្ចាស់ជីវកម្មបងប្អូននិយាយថាថ្ងៃណាមួយខ្ញុំនឹងធ្វើទីផ្សារឲ្យល្អថ្ងៃណាមួយខ្ញុំនឹងរកអតិថិជនឲ្យបានច្រើនថ្ងៃណាមួយខ្ញុំនឹងបិទការលក់ឲ្យបានច្រើនបងប្អូនសាកសម័យមើលឬក៏សាកគិតថាតើថ្ងៃណាដែលបងប្អូនរកលុយបានប្រមាណតើថ្ងៃណាដែលបងប្អូនមានប្រាក់ចំណេញប្រសិនបើបងប្អូនជាម្ចាស់ជីវកម្មឬក៏ជាអ្នករកស៊ីគិតថាថ្ងៃណាមួយចំណោយនោះគឺសូន្យគ្មានថ្ងៃណាមួយនោះទេជំនួសមកវិញនៅពាក្យថាថ្ងៃណាមួយចូលដែលយើងនិយាយថាខ្ញុំនឹងធ្វើសកម្មភាពនៅថ្ងៃនេះខ្ញុំនឹងធ្វើទីផ្សារនៅថ្ងៃនេះខ្ញុំនឹងបិទការលក់អតិថិជននៅថ្ងៃនេះខ្ញុំនឹងបង្កើនអាជីវកម្មរបស់ខ្ញុំនៅថ្ងៃនេះវាឧទាហរណ៍ដូចជាក់ស្ដែងខ្ញុំកំពុងធ្វើទៅកាន់បងប្អូននេះគឺខ្ញុំបានគិតក្នុងការធ្វើវីដេអូមួយនេះចែករំលែកទៅកាន់បងប្អូនគឺនៅថ្ងៃនេះតែម្ដងខ្ញុំគិតភ្លាមខ្ញុំធ្វើភ្លាមខ្ញុំមិនចាំថ្ងៃណាមួយនោះទេពាក្យដែលបងប្អូនឬក៏បុគ្គលខ្លះដែលចូលចិត្តប្រើពាក្យថាថ្ងៃណាមួយវាក្រាន់តែជាលេសក្នុងការពន្យល់ពេលជាពិសេសអ្វីដែលអាក្រក់នោះគឺការពន្យល់ពេលនៅគោលដៅឬក៏ក្តីសម័យក្តីសបិនរបស់បងប្អូនណាមួយទុកមួយអន្លើនៃនេះគឺបងប្អូនប្រកាសជាគិតថាបងប្អូនរងចាំរហូតដល់បងប្អូនត្រៀមខ្លួនរួចបានបងប្អូនធ្វើគោលដៅឬក៏ក្តីសបិននោះវាប្រៀបបាននឹងការពន្យល់ពេលជាមួយនឹងពាក្យថាថ្ងៃណាមួយដែលខ្ញុំលើកឡើងខាងលើមុននេះបន្តិចហើយនេះជំនួសឲ្យការពន្យល់ពេលឬក៏ការទុកក្តីសបិនឬក៏គោលដៅរបស់បងប្អូននៅពេលនេះបងប្អូនគួរតែចាប់ផ្ដើមរឿងអ្វីមួយដែលស្ថិតនៅក្នុងគោលដៅឬក៏ក្តីសម័យរបស់បងប្អូននោះឲ្យវាដំណើរការសិនពាក្យថាថ្ងៃណាមួយវាមិនដំណើរការនោះទេបងប្អូនចូលចាប់ផ្ដើមធ្វើវាឲ្យវាមានដំណើរការសិនមិនចំបាច់រងចាំឲ្យវាល្អអត់ខ្ចោះនោះទេគឺបោកចូលបងប្អូនធ្វើវាឲ្យវាដំណើរការចាប់ផ្ដើមដំណើរការសិននៅថ្ងៃនេះឬក៏ពេលនេះតែម្ដងកុំរងចាំថ្ងៃណាមួយបន្តទៅទៀតថ្ងៃណាមួយបងប្អូនអង្គុយតែរងចាំទៅអាយុកាលពេលវេលាវ័យរបស់បងប្អូនកាន់តែទៅមុខសម្ពាធជីវិតបងប្អូនកាន់តែច្រើនឡើងច្រើនឡើងថ្ងៃណាមួយគឺនឹងថ្ងៃណានោះទេហើយទីនេះចូលចាប់ផ្ដើមគុំពញាពេលឬក៏ទុកក្តីសម័យឬក៏ទេពកសលឬក៏ធម្មពលរបស់បងប្អូននៅពេលនេះនៅអន្លើណាមួយហើយរងចាំថ្ងៃណាមួយបែរជាមានលេសមួយថាខ្ញុំមិនទាន់ត្រៀមខ្លួនរួចនោះទេដកពាក្យថាមិនទាន់ត្រៀមខ្លួនរួចមកដាក់ពាក្យថាចូលចាប់ផ្ដើមឲ្យវាមានដំណើរការសិនវាប្រៀបបាននឹងបងប្អូនធ្វើកិច្ចការអ្វីមួយឧទាហរណ៍ខ្ញុំលើកឡើងតកតងទៅនឹងការហាត់ប្រាណទៅចុះមិនថាបងប្អូនជិះកង់មិនថាបងប្អូនរត់មិនថាបងប្អូនអវងឬក៏មិនថាបងប្អូនចូលទៅក្នុងជីមអីនោះទេប្រសិនជាបងប្អូនប្រើពាក្យថ្ងៃណាមួយបងប្អូនមិនដែលបានទៅហាត់ប្រាណនោះទេហើយពាក្យថ្ងៃណាមួយនេះបើសិនជាខ្ញុំលើកឡើងទៅកាន់មនុស្សមួយចំនួនឧទាហរណ៍មនុស្សដែលប្រកាន់ភ្ជាប់ជាមួយនឹងលេសឬក៏ការដោះសារមនុស្សប្រភេទនេះគឺមានលេសគ្រប់ពេលប្រសិនជាបងប្អូនចង់បបួលគាត់ទៅហាត់ប្រាណមនុស្សដែលប្រកាន់និយមឬក៏មានលេសច្រើននៅក្នុងខ្លួនគាត់ច្រើនតែមានលេសគ្រប់ពេលដើម្បីដោះស្រាយឬក៏គេចពីអ្វីដែលគាត់មិនចង់ទៅនោះគឺជាលេសហើយមនុស្សដែលមានលេសគ្រប់ពេលគឺមនុស្សដែលមានថ្ងៃណាមួយនេះឯងគាត់តែងតែគិតថាអូថ្ងៃនេះមេឃភ្លៀងទៅហាត់កើតទេខ្ញុំអត់តាន់មានសម្ភារៈជើងកីឡាស្អាតដូចគេ
ខ្ញុំអត់មានកង់ថ្លៃជិះទៅគេទេមិនអាចហាត់ប្រាណទេខ្ញុំមិនមានពេលវេលាច្រើនទេសំបីតែពេលវេលាដកដង្ហើមក៏ខ្ញុំមិនមានដែរមនុស្សលេះគឺលេះដល់រហូតទៅដល់ពេលវេលាដកដង្ហើមមិនមានតតែសោះតាមពិតទៅវាផ្ដើមចេញពីការដែលគាត់មិនបានធ្វើវាឲ្យដំណើរការសិនទោះបីជាបន្តិចបន្តួចក៏ដោយហើយធ្វើវាបន្តជារៀងរាល់ថ្ងៃជារៀងរាល់សប្ដាហ៍ហើយធ្វើឲ្យវាសមនៅក្នុងខ្លួនអញ្ចឹងភាពរដាក់ឬក៏ថាភាពដៃណាមិកនៅក្នុងខ្លួនរបស់យើងវានឹងកើតឡើងដោយអូតូម៉ាទិកតែម្ដងហើយនេះវាគ្មានឡើយពាក្យថាថ្ងៃណាមួយនឹងមួយទៀតយើងបបួលមនុស្សទៅហាត់ប្រាណដូចជាប្រភេទមនុស្សដែលចូលចិត្តដោះសារមនុស្សចូលចិត្តដោះសារជាទូទៅគាត់ច្រើនតែស្អប់ការធ្វើកិច្ចការងារណាមួយដែលធ្វើឲ្យពួកគាត់មិនមានភាពស្រុកស្រួលហើយនេះអ្វីដែលមិនឲ្យពួកគាត់មានអារម្មណ៍ថាស្រុកស្រួលគឺគាត់មិនចូលចិត្តធ្វើនោះទេប៉ុន្តែមនុស្សដែលដោះសារនេះពាក្យច្រើនគឺមនុស្សដែលចង់បានគឺចង់បានលទ្ធផលគ្រប់រឿងចង់បាននេះចង់បាននោះចង់បានចេះចង់បានចោះប៉ុន្តែមនុស្សប្រភេទនេះគឺមិនចូលចិត្តធ្វើអ្វីឬក៏កិច្ចការអ្វីមួយដើម្បីទទួលបានលទ្ធផលនោះទេប៉ុន្តែចង់បានរហូតនេះគឺជាមនុស្សដែលមានសភាពឬក៏ចរិតបែបដោះសារហើយមនុស្សប្រភេទនេះក៏ជាមនុស្សថ្ងៃណាមួយដែរថ្ងៃណាមួយខ្ញុំនឹងហាត់ប្រាណថ្ងៃណាមួយខ្ញុំនឹងទៅធ្វើការនេះឲ្យរលុយឲ្យបានច្រើនថ្ងៃណាមួយខ្ញុំនឹងចូលរួមសិក្ខាសាលាថ្ងៃនេះថ្ងៃនោះគឺគាត់ដោះសារគ្រប់ពេលពីព្រោះអ្វីមនុស្សប្រភេទនេះគឺជាមនុស្សដែលមិនចូលចិត្តឲ្យនរណាម្នាក់ងំគាត់ទៅធ្វើរឿងមួយដែលបំផ្លាញភាពសុខស្រួលរបស់គាត់ទេអរគាត់ចូលចិត្តនៅស្ងៀមស្ងៀមញ៉ាំស្រួលស្រួលឆ្ងាញ់ឆ្ងាញ់ចូលចិត្តសាកថ្មជីវិតចូលចិត្តធ្វើអានេះធ្វើអានោះបើសិនបើយើងហ៊ានទៅបបួលគាត់ធ្វើអ្វីខុសពីនោះគឺគាត់ដោះសារភ្លាមប៉ុន្តែមនុស្សភេទនេះគឺចង់បានរហូតចង់បានរបស់គេចង់បានឲ្យខ្លួនដូចគេចង់បានចេះចង់បានចុះប៉ុន្តែគាត់មិនព្យាយាមទៅធ្វើកិច្ចការអ្វីមួយដើម្បីបានលទ្ធផលឲ្យគាត់ចង់បានទេតែគឺចង់បានមនុស្សប្រភេទនេះក៏ចូលចិត្តប្រាពាក្យថាថ្ងៃមួយថ្ងៃណាមួយដូចគ្នាមនុស្សមួយទៀតមនុស្សដែរចូលចិត្តគិតពីអនាគតនិយមមិនមែនឲ្យថាបងប្អូនមិនគិតអនាគតនោះទេប៉ុន្តែកុំធ្វើជាមនុស្សបែបគិតអនាគតនិយមមនុស្សដែលគិតពីអនាគតនិយមគឺរងចាំរហូតដល់អត់ខ្ចោះបានធ្វើគាត់អត់មានគិតថាដំណើរការសំនោះទេមនុស្សដែលគិតពីអនាគតនិយមឧទាហរណ៍ថាបងប្អូនប្រវោគាត់ទៅជីកកង់បងប្អូនប្រវោគាត់ទៅហាត់ប្រាណដូចគ្នាគាត់ប្រកាសគិតថាតើហាត់ប្រាណនឹងថ្ងៃមុខបានអីហើយបើខ្ញុំយកពេលទៅហាត់ប្រាណនោះខ្ញុំមានពេលទៅធ្វើអីផ្សេងទៀតទេគឺគាត់ចូលចិត្តបែបគិតវែងឆ្ងាយហើយរឿងនោះមិនមែនជារឿងពិតតតទេសោះហើយមនុស្សបែបអនាគតនិយមនេះគឺភាគច្រើនគឺមនុស្សចូលចិត្តបកកើតរឿងសព្វនិមិត្តមកដាក់ខ្លួនទាំងរឿងល្អនិងរឿងអាក្រក់ប៉ុន្តែជាទូទៅគឺរឿងអាក្រក់ឧទាហរណ៍គាត់ចង់បានទូរស័ព្ទស៊េរីទំនើបគាត់ចាប់ផ្ដើមគិតពីរឿងបែបថាខ្ញុំនឹងចង់បានទូរស័ព្ទស៊េរីទំនើបទឹកចេញថ្មីម៉ូតូទំនើបឡានទំនើបផ្ទះអីផ្សេងៗអង្គុយតែគិតតែដំណើរការអ្វីតរទៅសោះអត់មានមនុស្សប្រភេទនេះក៏មនុស្សដែលគ្មានបានជាអត្ថប្រយោជន៍ឯច្រើនដែរហើយជាទូទៅមនុស្សប្រភេទនេះបើបងប្អូនស្គាល់គឺមនុស្សម្ដែកម្ដងដែលគ្មានការពិតហើយប្រឌិតនៅរឿងសព្វនិមិត្តដាក់ខ្លួនជាច្រើនហើយមនុស្សនេះជាមនុស្សប្រភេទឆាប់បាក់ទឹកចិត្តទៀតបើសិនជាមានរឿងអីកើតឡើងគឺបាក់ទឹកចិត្តភ្លាមខឹងភ្លាមច្រឡោតភ្លាមញាក់ញក់ញាក់ញក់ខ្នក់ខ្នែងភ្លាមភ្លាមយ៉ាងដល់ហើយមនុស្សប្រភេទនេះក៏ចូលចិត្តប្រាប់ពីថាថ្ងៃណាមួយដូចគ្នាអត់មានថ្ងៃនេះថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃបរោះពេលនេះអីទេហើយធ្វើអីមួយតែទៅរំលំលោតទៅវិញឆ្ងាយអោះមនុស្សមួយចិត្តគឺមនុស្សចូលចិត្តបោះវែងនិយមបងប្អូនស្គាល់ពាក្យវោហវិញនិយមណាមនុស្សប្រភេទនេះក៏ចូលចិត្តពាក្យថាថ្ងៃណាមួយដែរធ្វើអីមួយបើនិយាយពីថាការវោះនោះវោះដល់ហើយវោះប៉ុន្តែអត់បានធ្វើអីទៅសោះគឺចូលចិត្តវោះអញ្ចេះវោះអញ្ចោះគិតអញ្ចេះគោះគិតអញ្ចោះមនុស្សវោហវិញនិយមនេះគឺជាមនុស្សដែលចូលចិត្តប្រៀបធៀបខ្លួនឯងនឹងអ្នកដទៃបើឃើញគេល្អជាងចាប់ប្រាំប្រៀបធៀបតូចចិត្តខ្នក់ខ្នាញ់ភ្លាមបាក់ទឹកចិត្តភ្លាមសែតលៀមដ្រាម៉ាភ្លាមអោះបើសិនជាខ្លួនឯងអាចមានលទ្ធភាពធ្វើទៅរួចធ្វើកើតទៅគាត់យកខ្លួនឯងទៅប្រៀបធៀបជាមួយអ្នកដែលខ្លាំងជាងខ្លួនដែលចុចពាក្យខ្មែរយើងចុចចិត្តនិយាយថាពេលខ្លះដៃខ្លីកុំចង់សបាអត់ភ្នំណាមនុស្សវោហវិញនិយមគឺមានចរិតអញ្ចឹងហើយចូលចាប់ប្រាពីថាថ្ងៃណាមួយនោះដូចគ្នាដែរគាត់តែងតែប្រៀបធៀបខ្លួនឯងនឹងទៅនឹងអ្នកដទៃគ្រប់ពេលហើយមនុស្សប្រភេទនេះគឺមនុស្សចិត្តផុយស្រួយណាស់
គឺចូលចិត្តប្រៀបធៀបខ្លួនឯងគ្រប់ម៉ោងគ្រប់ពេលហើយរឿងនេះច្រើនតែចំណាយពេលខ្លួនឯងនៅរឿងអបាយោតាមដាននៅរឿងអ្នកដតីពួកគាត់មួយថ្ងៃមួយថ្ងៃវាស់ដោយអាកិច្ចចឹងគាត់វាស់ដោយអ៊ីនជីនីចឹងប៉ុន្តែអ៊ីនជីនីគេមានជំនាញក្នុងការរកលុយគេប្រកបអាកិច្ចឬក៏អ្នកដែលមានជំនាញ skill ទៅលើជំនាញអីមួយគេមានប្រកបប៉ុន្តែមនុស្សវាស់វិញនៅយំនោះគឺមួយថ្ងៃមួយថ្ងៃគាត់ទៅវាស់បាត់តែវាស់តែគេខ្លួនឯងអត់មានវាស់ថាខ្លួនឯងមានសមត្ថភាពអីខ្លួនឯងនឹងចាប់ដើមទៅពេលណាគឺរងចាំតែថ្ងៃណាមួយនឹងតែម្ដងហើយនឹងមួយទៀតខែមនុស្សល្អអត់ខ្ចោះនិយមมันមាននរណាម្នាក់ល្អអត់ខ្ចោះនិយមល្អអត់ខ្ចោះគ្រប់ដប់ទៅទេមនុស្សប្រភេទនេះច្រើនតែរងចាំរហូតដល់អត់ខ្ចោះបានធ្វើបើមិនអត់ខ្ចោះអត់ធ្វើទេតាមពិតភាពដែលទទួលបានលទ្ធផលឬក៏លទ្ធភាពអ្វីមួយនេះគឺផ្ដើមចេញពីការដំណើរការឲ្យដំណើរការសិនវាមិនមែនរងចាំតោះដប់ឬក៏ល្អអត់ខ្ចោះបានយើងចាប់ដើមធ្វើនោះទេព្រឹកបានខ្ញុំធ្វើវីដេអូចំពោះបងប្អូននេះខ្ញុំប្រើឧបករណ៍ដែលមានតម្លៃថ្លៃខ្ញុំប្រើកាមេរ៉ាដែលមានតម្លៃថ្លៃហើយនៅក្នុងបរិយាកាសដែលមិនមែនជា studio បែប standard ដូចនៅក្នុង studio អីផ្សេងទេបើសិនជាខ្ញុំរងចាំល្អអត់ខ្ចោះវីដេអូដែលខ្ញុំកំពុងថតនេះឬក៏កំណត់ដែលខ្ញុំចង់ចែករំលែកដែលជាឆន្ទៈឬក៏គោលដៅរបស់ខ្ញុំនៅចង់ចែករំលែកទៅកាន់បងប្អូននោះវានឹងមិនមានលេចរូបរាងនិងវាមិនដំណើរការនោះទេប៉ុន្តែចំនួនឲ្យមកវិញជាមួយនឹងការរងចាំទាំងអស់នេះគឺខ្ញុំបានចាប់ដើមនៅដំណើរការទាំងអស់នេះហើយរាល់ដំណើរការទាំងអស់នេះគឺខ្ញុំបានដឹងពីចំណុចខ្វះខាតដែលវាកំពុងកើតមានដូចនេះប៉ុន្តែអ្វីដែលជាគុណសម្បត្តិឬក៏អ្វីដែលជាផលវិជ្ជមាននោះគឺយើងបានធ្វើរួចទៅហើយហើយក៏យើងចាប់ដើមដឹងពីចំណុចអវត្តបន្តទៀតដែរហើយទីនេះខ្ញុំសូមសរុបមកវិញពាក់ព័ន្ធទៅនឹងពាក្យថាថ្ងៃណាមួយវាគ្រាន់តែជាពាក្យមួយដ៏អាក្រក់ដែលជាទូទៅមនុស្សមួយចំនួនគឺមានការយល់ច្រឡំដែលធ្វើឲ្យខ្លួនឯងមានការពន្យល់ពេកទុកកោដាងទុកក្តីសបិនរបស់ខ្លួនឯងនៅមួយដល់ឡៃហើយរងចាំថាខ្លួនឯងនឹងត្រៀមខ្លួនសិនបានធ្វើចូលបងប្អូនផ្លាស់ប្ដូរវាទៅបើសិនជាបងប្អូនមានកោដៅណាមួយច្បាស់លាស់បងប្អូនមានក្តីសបិនណាមួយច្បាស់លាស់ចូលបងប្អូនចាប់ផ្ដើមដំណើរការវាពាក្យថាដំណើរការគឺជាលទ្ធផលបើសិនជាមិនមានដំណើរការទេគឺមិនមានលទ្ធផលនោះទេហើយនេះចូលបងប្អូនគិតអំពីអ្វីដែលបងប្អូនកំពុងមានជំនាញអ្វីដែលកំពុងបងប្អូនកំពុងមានកោដៅអ្វីដែលបងប្អូនកំពុងមានចូលចាប់ផ្ដើមធ្វើវាចាប់ពីពេលនេះទៅបងប្អូនចាប់ផ្ដើមសរសេរនៅផែនការប្រចាំថ្ងៃរបស់បងប្អូនបងប្អូនត្រូវចាប់ផ្ដើមរៀបចំផែនការប្រចាំថ្ងៃរបស់បងប្អូនទៅកាន់គោលដៅដែលបងប្អូននឹងក្តីសម័យដែលបងប្អូនចង់ធ្វើមិនថាវាជាប្រភេទក្តីសម័យក្នុងការបង្កើតជីវកម្មក្តីសម័យក្នុងការពង្រីកជំនាញក្តីសម័យក្នុងការបង្កើនប្រាក់ចំណូលរបស់បងប្អូននោះទេចូលបងប្អូនរៀបចំនៅក្នុងផែនការប្រចាំថ្ងៃរបស់បងប្អូនហើយចាប់ផ្ដើមធ្វើវានៅពេលនេះកុំរង់ចាំថ្ងៃណាមួយកុំរង់ចាំរហូតតែខ្ញុំមានចេះមានចោះមានអ្វីសោះបែបយ៉ាងបើយើងមានសោះមានអ្វីសោះបែបយ៉ាងយើងធ្វើអីទៀតយើងមិនចាយពេលនៃសេរីភាពជីវិតរបស់យើងតែម្ដងទៅប៉ុន្តែជាទូទៅមិនដូច្នោះទេមនុស្សជាទូទៅទម្រាំតែទទួលបានលទ្ធផលកោះប្រសើរគឺចាយពេលជាច្រើនមិនថាបងប្អូនជាម្ចាស់ជីវកម្មមិនថាបងប្អូនជាបុគ្គលនៅក្នុងជំនាញណាមួយនោះទេរហូតទៅដល់ទទួលបានលទ្ធផលល្អហើយបងប្អូនអាចចាយពេលវេលាសេរីភាពជីវិតរបស់បងប្អូនទៅតាមកម្រិតនៃលទ្ធផលដែលបងប្អូនទទួលបានហើយនេះការចូលរួមរបស់ខ្ញុំនៅក្នុងការចម្លែកនៃវីដេអូនេះគឺមានប៉ុណ្ណេះហើយបើសិនជាមានចំណុចដែលបងប្អូនចង់ចែករំលែកបងប្អូនអាចចែករំលែកនៅក្នុងវីដេអូនេះបានជាចុងក្រោយសូមជូនពរបងប្អូនទាំងអស់គ្នាមានប្រាជ្ញាឆ្លៀវវៃបាទមានសុខភាពល្អហើយជោគជ័យគ្រប់កិច្ចការនិងដំណើរជីវិតសូមអរគុណ